ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024កម្ពុជានៅបន្តមានភ្លៀងកូរន្ទះនិងខ្យល់កន្ត្រាក់បោកបក់រហូតដល់ដាច់ខែកម្ពុជានៅតែបន្តមានភ្លៀងធ្លាក់លាយឡំកូរន្ទះនិងខ្យល់កន្ត្រាក់ពីដប់ទៅដប់ប្រាំភាគរយចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024ដោយសារសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃ នឹងកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនេះបើតាមសេចក្ដីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតុនិយមនៅព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2024ក្រសួងបញ្ជាក់ថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា មានពី23អង្សាសេនិងសីតុណ្ហភាពអតិបរមា31អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម2.50ម៉ែត្រក្នុងមួយវិនាទី ខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់បោកបក់គ្របដណ្ដប់លើផ្ទៃដីដប់ប្រាំភាគរយរីឯតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី23អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី31អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹម មានល្បឿនមធ្យម2.00ម៉ែត្រក្នុងមួយនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់បោកបក់គ្របដណ្ដប់លើផ្ទៃដីដប់ភាគរយ ដោយឡែកតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមាន21អង្សាសេនិងសីតុណ្ហភាពអតិបរមាមាន30អង្សាសេខ្យល់បក់មកពីទិសនិរតីល្បឿនមធ្យម3.5ម៉ែត្រក្នុងមួយវិនាទី ខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់បក់បោកគ្របដណ្ដប់លើផ្ទៃដីដប់ប្រាំភាគរយរលកសមុទ្រមានកម្ពស់មធ្យមអបបរមា0.50ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា2.50ម៉ែត្រក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង